្នុងឋានៈខ្ញុំជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបារម្ភណាលោកសុខាគាត់មិនទាន់មានសេរីភាពពេញលេញខ្ញុំតំណាងឲ្យគណៈបក្សសង្គ្រោះជាតិហើយខ្ញុំចំហររបស់ខ្ញុំគឺខ្ញុំស្រឡាញ់រដ្ឋបាលដូចគ្នាស្មើគ្នាអ្នកស្នាជាតិរបស់ចំហរទៅលំទៅលាយបាក់ចិត្តយើងឲ្យទូលាយយើងត្រូវតែធ្វើការជាមួយគ្នាទោះជាគេមិននៅក្រុមយើងក៏ដោយប៉ុន្តែតារាងណាយើងទាំងអស់គ្នាអាណិតប្រទេសកម្ពុជាចង់ឲ្យប្រទេសយើងរុងរឿងចង់ឲ្យកូនចៅយើងមានអនាគតភ្លឺថ្លាទៅថ្ងៃមុខចង់រំដោះប្រទេសយើងពីរបបផ្ដាច់ការពីជនក្បត់ជាតិហ៊ុនសែនយើងត្រូវតែរួបរងគ្នាខ្មែរយើងត្រូវតែរួបរងគ្នាចាប់ដៃគ្នាដើម្បីរំដោះប្រទេសយើងទាំងអស់គ្នាចឹងណាសប្បាយចិត្តសូមឲ្យបងប្អូនដែលមានគំនិតដែលមានទឹកចិត្តដែលមានមធ្យោបាយរៀបចំជាក្រុមរៀបចំជាសមាគមរៀបចំជាអង្គការអីក៏ដោយឲ្យតែយើងជាអ្នកប្រជាធិបតេយ្យចង់ផ្លាស់ប្ដូរដូរហ៊ុនសែនចេញចង់ឲ្យប្រទេសខ្មែរឯករាជ្យរុងរឿងមានសេរីភាពខ្ញុំសូមចាប់ដៃខ្ញុំសូមសហការជាមួយបងប្អូនទាំងអស់